សូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅThank you.
អរគុណណាស់ហើយជំរាបសួរពុកម្ដាយបងប្អូនអ៊ំមីងអ៊ំប្រុសអ៊ំស្រីលោកគ្រូលោកតាបងប្អូនទាំងអស់គ្នាដែលមានវត្តមាននៅថ្ងៃនេះអរគុណអរគុណដែលចំណាយពេលដើម្បីតម្លៃអញ្ជើញចូលរួមហើយហ្នឹងហើយក៏ចាំច្រៀងដឹកលោក3ដងមកបានច្រៀងអរគុណសែនឡារីរីប៉ុនញ៉ាក់ជាមួយនឹងខ្ញុំស្រីបូគីមីអូខេស្មើស្អាតអរគុណច្រើនអរគុណរីរីជាមួយនឹងខ្ញុំផ្ញើជូនតារាកញ្ញាកញ្ញាដែលមានចិត្តគីមីដែលចេញមកថ្ងៃនេះអរគុណI'm not afraid to die.
បាក់លុយចឹងមែននេះច្រៀងនេះវាអត់មានស្រឡះវង្កអត់តាន់បាក់លុយចឹងអីនេះកំឡាញ់គ្រឿងលុយកាក់តែចាប់គេបាក់លុយឲ្យរីករាយមកមកបោះទៀតបាទ Big Bird អរគុណច្រើនបោះទីហាត់បាក់លុយមកបាក់លុយណាបាក់លុយហេនេះនេះអត់បាក់លុយអរគុណអរគុណណាលុយបាក់នៅខាងក្រោយអូនេះនេះណាបាក់លុយអត់មានលុយបាក់ឲ្យទេមានតានេះ
នេះតើបាក់កាសហើយបាក់ជួយបាក់កាសមួយកំប៉ុងឲ្យកំឡាំងសិនចាំបាក់លុយតាមក្រោយផាត់កាប់មុខចោលមកតាបានអូហូចាអូហើយផ្សែងនេះទៅចាទៅចានេះគេត្រាំតកគេមិនមែនផ្លាស្ទេទេណាអូនបាក់កាសមកយើងផាត់គេផាត់គ្រប់គ្នាផឹកស្ដាយដែរដែរផឹកមិនស្ដាយយើងមុននឹងផឹកយើងលិតកំប៉ុងសិនអញ្ចឹងឲ្យដឹងថាវារសជាតិកំប៉ុងហើយក្នុងទឹកហ្នឹងវារសជាតិខុសគ្នាមិនទៅឲ្យតែអ្នកជំនាញអ្នកកំ pl ែងចាប់ដើមវិលអាទឹងដៅមកផ្លែកតែចឹងមកថាកូនស្មាច់ស៊ីទៅកំប៉ុងគេរូបភាពគេរូបភាពទៅលើគេសិនលើគេកំប៉ុងមិនដែរចូលស្ដាយដែរហើយយើងនឹងលិតទៅហើយមកអើយណ៎រស់ជាតិខ្លាញ់អញ្ចឹងខ្លាញ់មែនតើតកហ្នឹងត្រាំចុះតែលឿនចឹងហ្នឹងបងដាល់តកតកត្រាំបាកាសត្រជាក់ហ្នឹងគាត់លូកដៃ8នេះអាចតែ denser ផងទៅ school ផងតែចុចអូលូកកាយតកហ្នឹងឡើងពេកហ្នឹងទៅមើលលូនហៃមើលបងដាល់លូកលៀងរហូតអូអ្នកម្ដាយហើយដឹងលោកណាលោកខ្លះទេខ្មៅឥឡូវចេះដោយសារតែហៅបាត់មិនបញ្ជើមលឹកហើយឲ្យបងដាល់លឹកតាមក្រោយចឹងអរទេមកមានកំប៉ុងណាចែកឯងក៏ហើយអត់មានទេតទៅចែកញ៉ាំមកហើយហើយហើយមិនបានបើបានបងស្រីក៏លឹកចឹងយើងលឹកតាមក្រោយអូមើលមិនចឹងឲ្យយាទីទៀតលឹកលឹកទៀតហេគាត់ស្អីឥឡូវមកផ្លែមមិនតាក់អស់ពីកំប៉ុងឯងនឹងឯងក្រោយចឹងហ្នឹងហើយចាំញ៉ាំកំប៉ុងណាសល់លឹកឡើងទៅហើយញ៉ាំមកហើយស្មៃណាហូយមកយូរពេកបានលឹកបាត់ចាអូជាតិណាម៉ែអើយមានរសជាតិម៉េចអូលឹកទៀតហ្មងតែដឹងតែឆ្អែលលឹកទៀតលឹកពីរដងអត់ទេអត់ទេមកយកកំប៉ុងថ្មីនេះនៅតែឆ្ងាញ់តៃម៉ានហ្នឹង2 4 5 6នាក់អូមើលបងតៃអត់ចានេះក៏អាចមើលលឹកឆ្ងាញ់អត់នេះក៏ឡើងលឹកឡើងលឹកកាទីកានអាចទីលឹកសិនជុំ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 អត់បងណាចាក់ដាក់ចាក់ដាក់ចាក់អឺរត់អឺជិះជិះមកដល់តាមតាទៀតបងអូបាយអត់ទេណែលើអូជិះតែមកទៅជើងខោចណាដាក់ថ្មចាំទីប៉ះនេះមិនអ៊ុលអូព្រៀននេះចាំមកកុំតែយូរពេកបញ្ញាទៅបរោះទៀតទេពីអ្នកបាទខ្ញុំក៏ផ្លែងមានជាច្រើនដួងសម្រាប់ដែរកំពុងតែត្រៀមខ្លួនឲ្យដេកលក់អស់ខ្លះហើយតែកោចគេគេទៅក្នុងកំ pl ែងប្រវត្តិអាចើមលេងកំ pl ែងមិនសត់មិនឥឡូវមុនលេងមិននិយាយរឿងមុនលេងកំ pl ែងនៅខាងក្រោយនឹងមិនយើងមុនលេងមានអីមានដេកដាក់ដេកជាងជាងទៅដល់ពេលឈប់ពីកំ pl ែងមកខ្លាចជាអ្នកចម្រៀងមុនជាងចុះនៅយើងពេញដេកយើងនៅស្រីនៅកំ pl ែងវាមួយដេកញឹកញាប់ជាងគេចាស់ចាស់ដល់ពេលអញ្ចឹងអត់ដឹងទៅដល់ម៉ោងកំ pl ែងនេះឮសូរភ្លេងយើងអាចលឺនេះសិនណាអរតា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 នេះនេះខ្លែងចេញហើយមុនទីមានលឺភ្លេងណាជួអាចើមានបានចេញណាគេលេងចប់ចោលអាចើមហើយអ្នកចេញមុនប្រាប់ថាអាចើមកទេអាចើមកស្អីអាចើមពីគេនោះណាអើកាន់លើកំ pl ែងមុននឹងលេងកំ pl ែងមកត្រឡប់ទេចុះទៅពេលខ្លាចជាអ្នកចម្រៀងឥឡូវអូអត់ទេទេខាត់ដាច់លុយតើមុនចែកក្រុមប្រហែលខ្លាចជាតារាចម្រៀងប្រហែលវិធានរឿងនោមហ៊ឹមមិនទៅប្រហែលនោមវិញចុះតើយើងទៅដល់ឆាយចង្រៃនោះរបស់ធំជាតិយើងវាមកតែពេលអាពេលលើកដល់ចូលឆាកហើយយើងដែរក៏សោះក្មេងក្មេងរួមឡើងពេញណែនឹងតែពេលយើងចុះដេកកើតជុំមិនមែនទេណាដែរចុះក្នុងទឹកសោះឥឡូវថងឥឡូវខ្ញុំទិញហុំមកកាមកកាទៀតថងទិញម្ដងទឹកឡានហ្មងមិនបងកដុងកដុងវាខ្ញុំមានសម្ហាជួចុះ
អាក្ដុងយើងចាំមកចូលចុះយើងមិនទាន់អីណានេះនឹងយើងសុកចូលទៅពេលវាមកកាដកលែងមកមកហើយដកលែងមកលើក្រោយយើងធុងសាំងទៅម៉ែឲ្យជុំជាមួយលោកចើមអាក្ដុងវាទូចដែរអូទឹកងុំយើងច្រើនដកខ្វាច់បាច់ឆ្វាច់វិញបានអូយអីក៏យើងនឹងខ្លាចបងប្អូនគាត់អៀនតោះលឺទឹកងាត់លឺសោះឡើយចេះតែថាគាត់មានពេកអីជាការប្រាំងញ៉ាជួយពលទៅដល់ fan ទាំងអស់គ្នាមានពាក្យពេចជាច្រើនហើយក៏ពាក្យពេចយ៉ាងតិចស្អីគេអត់ជួយតិចគឺច្រើនតិចមានពាក្យអីបើយើងនិយាយចេះយើងលិតនិយាយចេញអាហ្នឹងតែបាយមកឯងមួយថ្ងៃហើយអរគុណបងប្អូនបងប្អូនពុកមីអ៊ំប្រអ៊ំស្រីបងប្អូនទាំងអស់គ្នាជូនពរធ្វើដំណើរជាឋានសុខប្រកបដោយសុខសวัสดิភាពហើយជូនពរត្រៀមបងប្អូនសើចជាមួយនឹងក្រុមកំ pl ែងហើយបងប្អូនទាំងអស់គ្នាប្រយ័ត្នស្ដាយហើយបាត់បងអ្នកផ្លែងងារដ៏ស្រស់ស្អាតនេះមួយមិនដឹងបាទអរគុណចាស់ទៅយប៉ែនោះក៏ប្រញាប់បើកលឿនខ្ញុំចឹងខ្ញុំមិនអាចនិយាយបានទេអរគុណចាស់គាត់លះលានខ្លាំងណាស់ជូនពរបងប្អូនទាំងអស់គ្នាអរគុណសម្រាប់ខ្ញុំអរគុណដល់ការគាំទ្រសម្រាប់បទនេះខ្ញុំហើយឱកាសក្រោយខ្ញុំនឹងឡើងមកនឹងទៀតឲ្យតែការប្រគំតន្ត្រីបកកាសហៅខ្ញុំមកទៀតចាអរគុណចាស់ឡានតែតែជូនចាំមកខ្លាំងមួយទៀតបងជួបគ្នានៅក្នុងបសិនយ៉ាងនេះទៀតបាទយើងយកទៅទៀត